ថ្នាសូមដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គឺបើកបរដោយយកចិត្តទុកដាក់បើកបរដោយមានស្មារតីខ្ពស់បើកបរដោយការអនុគ្រោះនិងម្យ៉ាងទៀតនៅពេលដែលទៅវត្តគឺសូមស្លៀកពាក់ឲ្យបានសមរម្យក្នុងនាមយើងជាពុទ្ធសាសនិកយើងនិយាយអំពីកិច្ចវិន័យរបស់សង្ឃសិនគឺជាការបវារណាបច្ច័យ4ដល់ព្រះសង្ឃពេលចាំប្រសាទេពីព្រោះព្រះសង្ឃលោកពិបាកស្វែងទៅរកចង្ហាន់បិណ្ឌបាតក្នុងវសាមេឃភ្លៀងអីទៅលិចផ្លូវលិចអីពិបាកនាងវិសាខាក៏នាំអាចបវារណាបច្ច័យ4ប៉ុន្តែនៅក្នុងឱកាសបវារណាបច្ច័យ4ហ្នឹងមិនមែនប្រគេនឆន្ទៈទេក៏យកពិធីនេះធ្វើជាបន់តែម្ដងបន់ហ្នឹងគឺបន់កាន់បិណ្ឌភ្ជុំបិណ្ឌនេះកពី4ក្នុងពុទ្ធសាសនានោះគឺវត្តខ្លះពិធីខ្លះយកលំនាំសំអាងទៅលើគម្ពីរបេតវត្ថុអ្នកខ្លះទៀតក៏ធ្វើទៅតាមគម្ពីរសត្រាវិជិត្រធរអ្នកខ្លះទៀតក៏ធ្វើទៅតាមគម្ពីរអានិសង្សបិណ្ឌហើយអ្នកខ្លះទៀតក៏ធ្វើទៅតាមគម្ពីរបេតវត្ថុប្រវត្តិសាស្ត្រខ្មែរបានបង្ហាញឲ្យឃើញថាកម្ពុជាបានទទួលឥទ្ធិពលព្រហ្មញ្ញសាសនានិងសាសនាព្រះពុទ្ធសមណគោតមតាំងពីអំឡុងដើមគ្រិស្តសករាជមកម្ល៉េះសាសនាធំៗទាំងពីរនេះមានការរីកចម្រើនឬធ្លាក់ចុះទៅតាមកាលសម័យនីមួយៗរបស់ព្រះរាជាដែលឡើងគ្រងរាជនៅមុនការទទួលឥទ្ធិពលនៃសាសនាទាំងពីរនេះក្រុមមនុស្សដែលរស់នៅលើទឹកដីខ្មែរក៏មានជំនឿដើមរបស់ខ្លួនផងដែរនោះគឺការគោរពទៅលើព្រលឹងដូនតានិងការគោរពចំពោះធម្មជាតិជាដើមនៅពេលដែលសាសនាព្រហ្មញ្ញនិងព្រះពុទ្ធសាសនាហូរចូលមកក្រុមមនុស្សនៅលើដីខ្មែរក៏ទទួលយកឥទ្ធិពលនៃសាសនាទាំងពីរនោះដោយសារតែសាសនាទាំងពីរនោះមានលំនាំប្រហាក់ប្រហែលទៅនឹងជំនឿដើមរបស់ខ្មែរដែរសាសនាដើមដែលយើងហៅថាអូស្រូអាស៊ីតិចឬហៅថាសាសនាអូស្រូអាស៊ីខ្លះថាសាសនាជីវចលគឺគោរពជឿទៅលើព្រលឹងវិញ្ញាណដូនតារួចស្រេចហើយពិធីដែលធ្វើពាក់ព័ន្ធក្នុងបន់ភ្ជុំបិណ្ឌដោយពឹសដាក្នុងសម័យកាលមុននោះវាមានទាំងអរគុណទឹកអរគុណដីអរគុណដល់ពធននីប្រគងគាប្របីស្របរហូតដល់យុទ្ធសែនស្រែសែនអីអរគុណគូអីទៀតនោះហើយពាក់ព័ន្ធនឹងកម្មវិធីនោះធ្វើនៅក្នុងភ្ជុំបិណ្ឌនឹងដែរព្រលឹងដូនតារហូតដល់សែនកតូងសែនអីតាមទឹកតាមអីសពបែបយ៉ាងអញ្ចឹងការដឹងគុណនេះគឺជាគោរពរាប់អានព្រលឹងដូនតានេះវាជាផ្នត់កំណត់របស់ខ្មែរមានតាំងពីមុនព្រហ្មញ្ញសាសនានិងពុទ្ធសាសនាផ្សាយចូលមកអញ្ចឹងកម្មវិធីនេះគឺគោលបំណងសំខាន់គឺធ្វើដើម្បីពុបការីជនដែលស្លាប់បាក់បែកចែកឋានទៅទោះបីមិនមែនពុទ្ធសាសនាមុនពុទ្ធសាសនាដែរក៏ខ្មែរយើងមានជំនឿនឹងបាត់ទៅហើយក៏ដែលយងលើកត្តាទាំងអស់នេះហើយបានជានៅក្នុងប្រព័ន្ធជំនឿរបស់ខ្មែរមានពណ៌សម្បុរនៃសាសនាទាំងនេះនៅលីឡំក្នុងលបាយនៃជំនឿដើមរបស់ខ្មែរជារៀងរាល់ឆ្នាំនៅមុនកិច្ចពិធីដាក់បិណ្ឌនិងភ្ជុំបិណ្ឌមកដល់ក្រសួងធម្មការនិងសាសនាតែងតែចេញសេចក្តីណែនាំទៅគ្រប់មន្ទីរដែលជាអង្គភាពចំណុះនិងអារាមនានាឲ្យរៀបចំសម្អាតអនាម័យបរិស្ថានព្រមទាំងតុបតែងលម្អវត្តឲ្យស័ក្តិសមជាប្រទេសដែលកាន់ព្រះពុទ្ធសាសនានិងរក្សាបាននៅទំនៀមទម្លាប់ប្រពៃណីខ្មែរក្រសួងធម្មការសាសនាបានធ្វើសេចក្តីណែនាំទៅកាន់មន្ទីររាជធានីខេត្តព្រះមេគុណព្រះអនុគុណនិងបច្ច័យគ្រប់ចៅអធិការគ្រប់វត្តអារាមទាំងអស់ត្រូវយកចិត្តទុកដាក់ទី1សម្អាតទីធ្លាវត្តអារាមឲ្យមានអនាម័យល្អទី2រៀបចំចងបដាពាក្យស្លោកអប់រំផ្សេងៗនៅពេលដែលពជាបរតពុទ្ធបរិស័ទនិមន្តនៅអញ្ជើញទៅដល់ឃើញពាក្យស្លោកអប់រំកាលសេចក្តីជ្រះថ្លាទី3រៀបចំកន្លែងពោជនីយដ្ឋានផ្សេងៗមានកុដិមានសាលាមានព្រះវិហារមានព្រះចៃដីជាដើមដើម្បីអីដើម្បីបង្កើតនៅសទ្ធាបង្កើតនៅសេចក្តីជ្រះថ្លាចំណុចទី4នៅពេលដែលទទួលបាននតិយទានសម្បូរហូរហៀហើយប្រសងអាចយកទេយទានទាំងអស់នេះទៅជួយកាកបាទក្រហមទៅជួយមណ្ឌលកុមារកំព្រាទៅជួយនៅមជ្ឈមណ្ឌលសេនសេងនិងម្យ៉ាងទៀតគឺចែកទៅដល់លោកយាយលោកតាដែលជួយកិច្ចការងារដែលនៅក្នុងវត្តអារាមមិនត្រឹមតែប៉ុណ្ណោះក្រសួងធម្មការសាសនាគឺស្នើសូមដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គឺបើកបរដោយយកចិត្តទុកដាក់បើកបរដោយមានស្មារតីខ្ពស់បើកបរដោយការអនុគ្រោះនិងម្យ៉ាងទៀតនៅពេលដែលទៅវត្តគឺសូមស្លៀកពាក់ឲ្យបានសមរម្យក្នុងនាមយើងជាពុទ្ធសាសនិក
ក្រៅពីរក្សាទំនៀមទម្លាប់ប្រពៃណីក្រៅពីការជូនបុណ្យកុសលដល់ញាតិការគ្រប់គ្រប់សន្តានក្រៅពីបង្ហាញនៅសេចក្តីដឹងគុណចំពោះមាតាបិតាអាណាព្យាបាលគ្រូបាធ្យាជាដើមនោះអត្ថន័យសំខាន់របស់កិច្ចពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌក៏ជាការចូលរួមចំណែកក្នុងការលើកកម្ពស់សិលធម៌សង្គមផងដែរជាពិសេសការសូត្រនៅបារាភវសូត្រដែលបង្ហាញពីក្តីវិនិច្ឆ័យ12ប្រការដែលមនុស្សគ្រប់រូបគួរជៀសវាង។